stole my heart you stole my heart stole លួចអ្នកបានលួចបេះដូងរបស់ខ្ញុំបាទហើយជំរាបសួរបងប្អូនអរគ្នាស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទនៅក្នុងវីដេអូនេះខ្ញុំសូមចែកម្លែកបងប្អូនជាមួយនឹង clear I love you បាទ clear I love you នេះគឺយើងប្រើនៅពេលដែលក្នុងន័យស្នេហាដែលយើងស្រឡាញ់ណាម្នាក់យើងនិយាយថា I love you ឬក៏មិនចាំបាច់ស្នេហាទេគឺនៅពេលដែលយើងស្រឡាញ់ដូចថាបងប្អូនមិត្តភក្តិរបស់យើងនៅពេលដែលយើងពេញចិត្តគាត់យើងអាចនិយាយថា I love you បានតែនៅក្នុងភាសាអង់គ្លេសយើងមាន clear ជាច្រើនទៀតហើយបងប្អូនអាចប្រើជំនួស I love you បានអញ្ចឹងយើងឃើញ I love ជាទូទៅយើងនិយាយថា I love you អញ្ចឹងដើម្បីដឹងថាតើមាន clear អីខ្លះដែលយើងអាចប្រើមានន័យដូចជា I love you ដែរសូមនៅជាមួយខ្ញុំពីដើមរហូតដល់ចប់បាទខ្ញុំលើកយកមក49 clear បាទ49 clear ច្រើនបងប្អូននៅក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនមិនធុញទ្រាន់ហើយអាចយកធ្វើជាមេរៀនឬក៏បងប្អូនសិក្សាជាមួយខ្ញុំម្ដងមួយទាំងអស់គ្នាបាទអូខេអញ្ចឹងចាប់ផ្ដើមតែម្ដងបាទអញ្ចឹង clear ទី1នេះគឺ I love you នឹងតែម្ដងបាទ I ខ្ញុំ love ស្រឡាញ់ you អ្នក I love you យើងប្រើថាខ្ញុំស្រឡាញ់clear ទី2 I love you ដដែលប៉ុន្តែយើងបន្ថែមតិចគឺ I love you so much I love you so much so much នេះយើងប្រើថាច្រើនណាស់ខ្លាំងណាស់បាទ so much បាទ much ហ្នឹងច្រើនឬក៏ខ្លាំងអញ្ចឹងមានន័យថាខ្ញុំស្រឡាញ់អ្នកច្រើនណាស់ឬក៏ស្រឡាញ់អ្នកខ្លាំងណាស់បាទហើយបន្ទាប់ទៀត I love you a lot បាទ a lot ក៏ច្រើនដែរបាទយើងប្រែថាខ្លាំងដូចទៀត I love you a lot មានន័យខ្ញុំស្រឡាញ់អ្នកខ្លាំងអូខេ clear បន្ទាប់ទៀត I love you too បាទ I love you too I love you too គឺជា clear ដែរគេឆ្លើយតបជាមួយយើងនៅពេលដែលយើងនិយាយថា I love you គេនិយាយថា I love you too បាទ too នេះយើងប្រែថាដែរខ្ញុំក៏ស្រឡាញ់អ្នកដែរOkay, I love you too បន្ទាប់ទៀតយើងមាន I love you forever I love you forever I love you forever យើងប្រើថាខ្ញុំស្រឡាញ់អ្នកជានិច្ចបាទ forever មានន័យជារៀងដរាបជារៀងរហូតខ្ញុំស្រឡាញ់អ្នកជារៀងរហូត I love you forever យើងថាភ្ជាប់ឡើងនេះ I love you forever បាទ forever បន្ទាប់ទៀតI love you unconditionally I love you unconditionally I love you unconditionally unconditionally ប្រែថាដោយគ្មានលក្ខខណ្ឌអ្នកខ្ញុំស្រឡាញ់អ្នកដោយគ្មានលក្ខខណ្ឌបាទអត់មានលក្ខខណ្ឌអីទាំងអស់គឺស្រឡាញ់ដោយបេះដូងតែម្ដងបាទ I love you unconditionally មិនតែស្រឡាញ់ដោយសារអ្នកមានឬក៏អ្នកស្អាតអីទេគឺស្រឡាញ់ដោយចេញពីបេះដូងបាទមួយទៀត I love you to the moon and back I love you to the moon and back to the moon and back បងប្អូន the moon គឺព្រះច័ន្ទហើយ to the moon មានន័យថាទៅកាន់ឋានព្រះច័ន្ទ and back មានន័យហើយនឹងត្រឡប់មកវិញអញ្ចឹងបងប្អូនដឹងថាការធ្វើដំណើរទៅឋានព្រះច័ន្ទពិបាកប៉ុណ្ណាយូរប៉ុណ្ណាហើយត្រឡប់មកវិញយូរប៉ុណ្ណាអញ្ចឹងក្នុងន័យនេះគឺមានន័យថាខ្ញុំស្រឡាញ់អ្នកខ្លាំងឬក៏ស្រឡាញ់អ្នកជារៀងរហូតក៏ថាបានដែរគឺថាគេនិយាយពីរយៈពេលគឺពេលយូរដោយសារការទៅឋានព្រះច័ន្ទនឹងត្រឡប់មកវិញគឺយូរអញ្ចឹង I love you to the moon and back I love you with all my heart I love you with all my heart my heart ខ្ញុំប្រែថាបេះដូង heart បេះដូងរបស់ខ្ញុំ my heart បេះដូងរបស់ខ្ញុំអញ្ចឹងខ្ញុំស្រឡាញ់អ្នកដោយបេះដូងបាទដោយសុទ្ធតែចិត្តស្រឡាញ់អ្នកដោយសុទ្ធតែចិត្តអញ្ចឹងបាទហើយបងប្អូនក៏អាចនិយាយថា I love you more than anything I love you more than anything love you more than anything នេះយើងប្រែថាខ្ញុំស្រឡាញ់អ្នកជាងអ្វីៗទាំងអស់ more than anything អ្វីៗទាំងអស់បាទ more than ច្រើនជាងបាទស្រឡាញ់អ្នកច្រើនជាងអ្វីៗទាំងអស់ I love you more than I love myself ខ្ញុំស្រឡាញ់អ្នកជាងខ្ញុំស្រឡាញ់ខ្លួនឯងបាទ
myself ខ្លួនឯងខ្ញុំ more than ច្រើនជាងខ្ញុំស្រឡាញ់អ្នកច្រើនជាងខ្ញុំស្រឡាញ់ខ្លួនឯង I love you from the bottom of my heart I love you from the bottom of my heart ខ្ញុំស្រឡាញ់អ្នកចេញពីកៅអៅបេះដូងណា bottom of my heart មានន័យថានៅកៅអៅបេះដូង bottom of my heart I love you from the bottom of my soul បាទចឹង heart នេះបេះដូង soul ប្រលឹងមានន័យថាខ្ញុំស្រឡាញ់ពីអស់ពីចិត្តពីថ្លើមហ្មង bottom of my heart អស់ពីចិត្តអស់ពីថ្លើម I love you more than any word can say បាទខ្ញុំស្រឡាញ់អ្នកច្រើនជាងដែលពាក្យណាដែលអាចនិយាយបានណាមានន័យរកពាក្យនិយាយអត់មានស្រឡាញ់អ្នករកបរិយាយមិនបានមានន័យថាខ្លាំងមែនតើបរិយាយយកពាក្យណាយកទៅបរិយាយក៏មិនស្មើនឹងចិត្តក្តីស្រឡាញ់នឹងដែរអញ្ចឹងនេះ I'm nothing without you I'm nothing without you ខ្ញុំនឹងគ្មានអ្វីទាំងអស់បើសិនជាគ្មានអ្នកណានឹងដោយគ្មានអ្នកខ្ញុំអត់មានជីវិតវាស្មើនឹង I'm nothing without you I'm nothing without you បើសិនជាគ្មានអ្នកខ្ញុំពិតជាមិនអាចរស់បានទេ I'm nothing without you I'm lost without you I'm lost without you ខ្ញុំវង្វេងនៅគ្មានអ្នកនៅពេលដែលគ្មានអ្នកខ្ញុំនឹងខ្លាយទៅជាមនុស្សវង្វេងវង្វាន់បាទឬក៏ឈួតចឹងទៅ I'm lost without you I have feeling for you I have feeling for you ខ្ញុំមានអារម្មណ៍ចំពោះអ្នក I have feeling for you ពេលយើងអាចប្រើបាន I have feeling for you បាទ feelings អារម្មណ៍បាទខ្ញុំមានអារម្មណ៍ចំពោះអ្នក I'm crazy about you I'm crazy about you crazy about you ខ្ញុំឈួតដោយសារអ្នកស្រឡាញ់គេខ្លាំងតើឈួតវង្វេងឆ្លុះវង្វេង I'm crazy about you ខ្ញុំឆ្លុះវង្វេងដោយសារអ្នក I adore you I adore you អ្នក adore គឺលើបទៀតមានន័យថាស្រឡាញ់ខ្លាំង I adore you ខ្ញុំស្រឡាញ់អ្នក I've fallen for you I'm fallen for you អ្នកខ្ញុំជំពប់ដួលមានន័យឃើញអ្នកគឺដួលនៅនឹងតែម្ដង I'm falling for you មានន័យខ្ញុំបាក់ចិត្តលើអ្នកហើយអញ្ចឹង I'm falling for you ចិត្តលើអ្នកនៅមុខមិនរួចទេ I'm falling in love with you I'm falling in love with you នេះខ្ញុំធ្លាក់ក្នុងលងស្នេហ៍ជាមួយអ្នក I'm falling in love with you ខ្ញុំធ្លាក់ក្នុងលងស្នេហ៍ I'm in love with you I'm in love with you ខ្ញុំស្រឡាញ់អ្នក I'm in love with you I'm yours មានន័យខ្ញុំជារបស់អ្នក I'm yours ខ្ញុំជារបស់អ្នក You feel my heart You feel my heart មានន័យអ្នកបំពេញបេះដូងរបស់ខ្ញុំមានន័យចូលមកបំពេញបេះដូងរបស់ខ្ញុំ You are the love of my life You are the love of my life អ្នកគឺជាស្នេហានៃជីវិតរបស់ខ្ញុំមានន័យក្នុងជីវិតរបស់គេមានតែអ្នកទេ I can't live without you I can't live without you ខ្ញុំមិនអាចរស់ដោយគ្មានអ្នកបានទេ Can't live without you I need youខ្ញុំត្រូវការអ្នក I care about you ខ្ញុំខ្វល់អំពីអ្នក You are my everything អ្នកគឺជាអ្វីៗគ្រប់យ៉ាងរបស់ខ្ញុំបាទ You are my everything អ្នកគឺជាអ្វីគ្រប់យ៉ាងរបស់ខ្ញុំអូនអាចនិយាយថា You are the one for me អ្នកគឺជាមនុស្សសម្រាប់ខ្ញុំអ្នកជាមនុស្សរបស់ខ្ញុំ You are the one for me You are my one and only អ្នកគឺជាមនុស្សដែលខ្ញុំស្រឡាញ់ហើយតែម្នាក់ប៉ុណ្ណោះ and only មានន័យតែម្នាក់ប៉ុណ្ណោះ You are my sunshine អ្នកគឺជាព្រះអាទិត្យរបស់ខ្ញុំ You are my sunshine ខ្ញុំប្រើពន្លឺព្រះអាទិត្យ
you rock my world you rock my world you rock my world មានន័យថាគឺកលុកពិភពលោករបស់ខ្ញុំមានន័យថាអ្នកវាស្មើនឹងពាក្យថា you are my world អ្នកគឺជាពិភពលោករបស់ខ្ញុំ I want to spend my life with you I want to spend my life with you ហើយខ្ញុំចង់ចំណាយជីវិតរបស់ខ្ញុំជាមួយអ្នក You mean so much to me you mean so much to me អ្នកមានអត្ថន័យខ្លាំងណាស់ចំពោះខ្ញុំឬក៏សម្រាប់ខ្ញុំ I've got a crush on you I've got a crush on you ខ្ញុំធ្លាក់ក្នុងលងស្នេហ៍របស់អ្នកហើយ I got a crush crush មានន័យថាដួលឬក៏ប៉ះអញ្ចឹង I got a crush on you មានន័យខ្ញុំលងស្រឡាញ់អ្នក You are the light of my life អ្នកគឺជាពន្លឺនៃជីវិតរបស់ខ្ញុំ light គឺពន្លឺ I will always love you I will always love you ខ្ញុំនឹងស្រឡាញ់អ្នកជានិច្ចនិរន្តរ៍ always love you I'm made about you I'm made about you ខ្ញុំឆ្លុះវង្វេងជាមួយអ្នក I'm made about you I cherish you I cherish you ខ្ញុំ cherish ប្រែថាស្រឡាញ់បាទស្រឡាញ់ដូចគ្នា I cherish you មានខ្ញុំស្រឡាញ់អ្នកខ្ញុំពេញចិត្តអ្នក You are my angel You are my heart You stole my heart ទេវតារបស់ខ្ញុំ angel ទេវតាបានលួចបេះដូងរបស់ខ្ញុំមកហើយ Okay you stole my heart អូខេឬក៏បងប្អូននិយាយថា You mean the world to me You mean the world to me អ្នកមានអត្ថន័យជាពិភពលោករបស់ខ្ញុំមានអ្នកគឺជាពិភពលោករបស់ខ្ញុំ You mean the world to me You mean so much to me You mean so much to me អ្នកមានអត្ថន័យខ្លាំងណាស់សម្រាប់ខ្ញុំ I'm fond of you I'm fond of you I'm fond of you គឺស្មើនឹង I love you ដែរខ្ញុំស្រឡាញ់អ្នក You make my heart skip a beat You make my heart skip a beat មានអ្នកធ្វើឲ្យបេះដូងខ្ញុំលែងលោតណា skip ហ្នឹងរំលង a beat ហ្នឹងគឺបេះដូងបុកអញ្ចឹងរំលងការបុកហ្នឹងមានន័យថាអ្នកធ្វើឲ្យបេះដូងរបស់ខ្ញុំលែងលោតមានន័យថាឃើញអ្នកគឺបេះដូងខ្ញុំពេលនេះគឺប្រែថាលោតខុសចង្វាក់អ្នកធ្វើឲ្យបេះដូងរបស់ខ្ញុំលោតខុសចង្វាក់ skip a beat My heart is where you are ចំបេះដូងរបស់ខ្ញុំគឺនៅទីណាដែលអ្នកនៅអូខេចឹងអ្នកនៅទីណាបេះដូងខ្ញុំនៅទីនោះ I'm so lucky to have you by my side ខ្ញុំមានសំណាងណាស់ដែលមានអ្នកនៅក្បែរ Okay My heart is yours forever My heart is yours forever តែបេះដូងរបស់ខ្ញុំគឺជារបស់អ្នកជារៀងដរាបជានិច្ចនិរន្តរ៍ I love you more each day ខ្ញុំស្រឡាញ់អ្នកពីកាន់តែច្រើនទៅពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងមានន័យពីមួយថ្ងៃទៅមួយថ្ងៃស្រឡាញ់កាន់តែខ្លាំងបាទអូខេអញ្ចឹងបងប្អូនអរគ្នានេះគឺយើងមាន49 clear ដែលបងប្អូនអាចប្រើដើម្បីជំនួស I love you បានសង្ឃឹមថាបងប្អូននឹងយកទៅអនុវត្តហើយដឹងបាទចេះទុកជាមេរៀនបាទអញ្ចឹងការចែកម្លែករបស់ខ្ញុំប៉ុណ្ណេះអរគុណច្រើនជួបគ្នានៅក្នុងវីដេអូក្រោយ កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនជំរាបលា